អ្នកកញ្ញាដោយសារតែសហរដ្ឋអាមេរិកបានសម្រេចដាក់ទណ្ឌកម្មដោយបង្កទ្រព្យសម្បត្តិលើលោកអ្នកកញ្ញាលីយ៉ុងផាត់និងសម្ព័ន្ធអាជីវកម្មរបស់លោកចំនួន5ដោយសារលោកអ្នកកញ្ញាលីយ៉ុងផាត់ជាប្រធានសមាគមអកញ្ញាកម្ពុជាដូច្នេះសមាគមអកញ្ញាយល់ឃើញយ៉ាងណាដែរបានសមាគមអកញ្ញាកម្ពុជាសម្ដែងនៅការខកចិត្តនិងសោកស្ដាយយ៉ាងខ្លាំងចំពោះការសម្បាច់ចិត្តដោយអយុត្តិធម៌របស់រដ្ឋាភិបាលសហរដ្ឋអាមេរិកដែលបានសម្ដែងដាក់ទណ្ឌកម្មលើលោកអ្នកកញ្ញាលីយ៉ុងផាត់ដែលជាប្រធានសមាគមអកញ្ញាកម្ពុជាកាលពីថ្ងៃទី12ខែកញ្ញា2024កន្លងទៅនេះបាទអ្នកកញ្ញាចោះចំពោះការសម្ដែងដាក់ទណ្ឌកម្មលើលោកអ្នកកញ្ញាលីយ៉ុងផាត់និងសម្ព័ន្ធអាជីវកម្មរបស់លោកចំនួន5វានឹងធ្វើប៉ះពាល់ដល់សមាគមអុកញ៉ាកម្ពុជាយ៉ាងណាដែរបាទការដាក់ទណ្ឌកម្មលើលោកអ្នកកញ្ញាលីយ៉ុងផាត់នេះគឺមិនធ្វើឲ្យប៉ះពាល់ដល់សមាគមអុកញ៉ានោះទេពីព្រោះថាសមាគមគឺជានីតិបុគ្គលដែលបង្កើតឡើងដោយព្រះរាជក្រឹត្យដែលត្រូវបានដឹកនាំនិងគ្រប់គ្រងដោយសមាជិកក្រុមប្រឹក្សាពិបាលចំនួន45រូបបាទបាទបាទការសម្រេចចិត្តរបស់សហរដ្ឋអាមេរិកដូចនេះវានឹងធ្វើឲ្យប៉ះពាល់ដល់គម្រោងនិងទំនាក់ទំនងធុរកិច្ចរវាងសមាជិកអុកញ៉ាកម្ពុជានិងវិស័យធុរកិច្ចអាមេរិកសមាគមអុកញ៉ាអាចនឹងត្រូវលុបចោលការធ្វើធុរកិច្ចជាមួយអាមេរិកហើយបង្វែរទៅរកទិសដៅផ្សេងទេអ្នកអុកញ៉ាបាទរដ្ឋាភិបាលសហរដ្ឋអាមេរិកគឺមិនបានដាក់ទណ្ឌកម្មលើសមាគមអុកញ៉ានោះទេដូច្នេះរាល់ទំនាក់ទំនងធុរកិច្ចរវាងសមាជិកនៃសមាគមអុកញ៉ាហើយនឹងធុរកិច្ចរបស់ធុរកិច្ចជនរបស់សហរដ្ឋអាមេរិកគឺมันមានអ្វីជាការល្អល្អនោះទេសមាគមអង្គការកម្ពុជាមានគម្រោងធ្វើការតវ៉ាដោយផ្ទាល់ទៅកាន់អាមេរិកចំពោះទណ្ឌកម្មរបស់អាមេរិកទៅលើប្រធានសមាគមរបស់ខ្លួនដែរទេបាទជាជំហានដំបូងសមាគមនឹងចេញសេចក្តីប្រកាសព័ត៌មានសិនហើយកិច្ចការបន្ទាប់សមាគមនឹងពិភាក្សាផ្ទៃក្នុងជាបន្តទៀតខ្ញុំចង់បញ្ជាក់ថាអស់ជាច្រើនទស្សវត្សរ៍រហូតមកដល់ពេលបច្ចុប្បន្នពលគឺចាប់តាំងពីបាត់អាយទេក្នុងពេលដែលប្រទេសកម្ពុជាជាប្រទេសក្រីក្របំផុតគណៈដែលពេលនោះលោកអ្នកញាប្រធានបានចូលរួមយ៉ាងសកម្មក្នុងការងារអភិវឌ្ឍសេដ្ឋកិច្ចក៏ដូចជាសង្គមតាមរយៈការកសាងនៅហេដ្ឋារចនាសម្ព័ន្ធនានាការបង្កើតការងារជូនដល់ជាពលរដ្ឋរាប់ម៉ឺនកន្លែងនិងសកម្មភាពសប្បុរសធម៌ជាច្រើនទៀតដែលត្រូវបានទទួលស្គាល់យ៉ាងទូលំទូលាយពីមហាជនកម្ពុជាក៏ដូចជានៅអន្តរជាតិក្នុងនាមខ្ញុំជាអ្នកនាំពាក្យនៃសមាគមអាកាពុជាខ្ញុំជឿជាក់ថាលោកអ្នកអាធានមិនអាចធ្វើនៅសកម្មភាពដ៏អាក្រក់បែបនេះឡើយហើយសូមទទូចឲ្យរដ្ឋាភិបាលអាមេរិកមេត្តាពិនិត្យទៅលើផុសតាំងហើយបានច្បាស់លាស់នឹងពិចារណាឡើងវិញនៅការលុបចោលលើករណីដ៏អយុត្តិធម៌មួយនេះបាទ